បាទសួស្តីបងប្អូនអរគ្នានៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាសម្រាប់នេះចង់បង្ហាញកង់តិចនេះដូចខ្ញុំធ្លាប់ថតរាល់ដងអញ្ចឹងគឺសម្រាប់កង់សម្រាប់អតិថិជនលំដាប់ VIP របស់ខ្ញុំហ្នឹងគឺអញ្ចឹងមិនថាម៉េចទេគាត់ថាគាត់ប្រើនេះតតែអញ្ចឹងហ្មងនេះអញ្ចឹងហ្មងបានថាគាត់គាត់ដូរអញ្ចឹងហ្នឹងហើយហើយកង់គាត់នេះស៊ីមួយចំហៀងហ្នឹងស៊ីមួយចំហៀងអស់សម្រាប់កង់ឡាននេះគឺប្រភេទកង់ឡាន185 65 15ប្រភេទកង់ឡានព្រុសហ្នឹងហើយសូមឲ្យបងប្អូនទាំងអស់គ្នាដែលមានឡានអញ្ចឹងណាសូមជួយឆែកមើលកង់ឡានផងមុនចេញទៅណាទៅណីអញ្ចឹងណានេះករណីគាត់គ្រាន់តែវាដល់លុះអញ្ចឹងវាធ្លាយវាធូរហ្មងហ្នឹងមកករណីគាត់ផ្ទុះបឹងមកអាហ្នឹងវានឹងមានបញ្ហាដល់អាយុជីវិតរបស់គាត់ទៀតអញ្ចឹងណាអញ្ចឹងសូមសំណូមពរដល់បងប្អូនទាំងអស់ដែលមានឡានអញ្ចឹងណាហើយមុនទៅណាតណីអញ្ចឹងឆែកមើលសបកកង់ឡានហើយក៏ដូចជាសម្ពាធខ្យល់ផងយើងសពទៅដូចជា500 1000ទេមិនថ្លៃទេហ្នឹងហើយហើយយើងឆែកមើលអញ្ចឹងទៅពិសេសគឺកង់សកួរផងដែរកាលនេះដែលយើងមានបញ្ហាអញ្ចឹងទៅត្រូវការយកកង់សកួរមកដូរកង់សកួរធូរទៀតអញ្ចឹងវាជាបញ្ហាមួយដែរអញ្ចឹងបើយើងធ្វើដំណើរផ្លូវឆ្ងាយទៅអីចឹងយើងឆែកមើលទៅណាឆែកមើលទៅហើយក្នុងឱកាសឆ្លងឆ្នាំចិត្តមកដល់ហើយអញ្ចឹងមុនយើងទៅណាទៅណីយើងឆែកមើលទាំងអស់គ្នាណាបាទអរគុណអរគុណច្រើន។